អីយ៉ូយពិតជាមិនធម្មតាមែនរុស្ស៊ីកំពុងតែផលិតអាវុធខ្លាំងៗបន្តថែមទៀតហើយដើម្បីទប់ទល់ទៅនឹងសត្រូវដែលបានចាក់ឫសគល់នៅទូទាំងពិភពលោក អនុប <screws in the world> ្រធានក្រមពឹក្សាសាន់តេសុកលោកមីត្រីមេវេដេបានសរសេរនៅលើឆាណែលទេលេក្រាមរបស់លោកកាលពីថ្ងៃអាទិត្យថារុស្ស៊ីកំពុងតែចម្រុញការផលិតសពភវឌ្ឍដ៏មានអត្ថប្រយោជន៍បំផុតបន្ថែមទៀតហើយរួមទាំងប្អែកលើគោលការណ៍របបមុនថ្មីសម្រាប់ទប់ទល់ទៅនឹងប្រទេសលោកខាងលិចដែលគ្រប់គ្រងរដ្ឋាភិបាលទីក្រុងគៀវលោកមេវេដេបាននិយាយថាសត្រូវរបស់យើងកំពុងត្រូវបានចាក់រឹសគោលនៅក្នុងអឺរ៉ុបអាមេរិកខាងជើង ជប៉ុនអូស្ត្រាលីនូវែលសឡង់និងកណ្ដាលមួយចំនួនទៀតដែលបង្ហាញអំពីភក្តីភាពចំពោះពួកណាស៊ីនាពេលបច្ចុប្បន្ននេះអតីតប្រធាននាយកប្រទេសរុស្ស៊ីរូបនេះបានបញ្ជាក់ទៀតថានោះហើយជាមូលហេតុដែលយើងកំពុងតែជំរុញការផលិតសភាវវឌ្ឍដែលជាមត្យបាយបំផិតបំលែងដ៏មានអតិពលបំផុតទៅលើសត្រូវរបស់យើងដែលកំពុងតែចាក់រឹលនៅទូទាំងពិភពលោកលោកលោកស្រីអ្នកនាងកញ្ញា គូបញ្ជាក់ផងដែរថាកាលពីថ្ងៃទី24ខែកុម្ភៈលោក Vladimir Putin បារះខ្លាំងក្លាឃុំតកកបានចាប់ផ្តើមប្រតិបត្តិការយោធាពិសេសមួយនៅអ៊ុយក្រែនដើម្បីឆ្លើយតបទៅនឹងសំណើសុំជំនួយពីប្រមុខនៃសាធារណរដ្ឋដុនបា បន្តមកលោកខាងលិចក៏បានប្រមគ្នាដាក់តន្តកម្មយ៉ាងខ្លាំងក្លាប្រឆាំងទៅនឹងរុស្ស៊ីហើយបង្កើនការផ្គត់ផ្គង់សព្វាវុធយ៉ាងសន្ធឹកសន្ធាប់ដល់រដ្ឋាភិបាលនៃទីក្រុង Kyiv ដែលមានតម្លៃរាប់សិបពាន់លានដុល្លារឯណោះនៅពេលថ្មីថ្មីនេះផងដែរអ្នកនាំពាក្យกระทรวงការបរទេសរុស្ស៊ីបាននិយាយដែរកាលពីពេលថ្មីនេះថាសារដ្ឋអាមេរិកគ្រងនឹងបញ្ឆេះចំនួនសង្គ្រាមអ៊ុយក្រែនឲ្យយ៉ាងហោចណាស់រហូតដល់ឆ្នាំ2025ឯណោះ ថ្លែងនៅក្នុងសន្ធិសញ្ញសាព័រមីននៅឯទីក្រុងមូស្គូអ្នកស្រីម៉ារីសាហារ ਵਾ បាននិយាយថាការសន្និដ្ឋានបែបនេះនឹងប្អាយទៅលើឯកសារដែលបញ្ចេញដោយអាញាធិបតេយ្យអាមេរិកដោយកាលពីចុងខែវិច្ឆិកាពួកគេបានចុះហត្ថលេខាលើកិច្ចសន្យារយៈពេល3ឆ្នាំនៅក្នុងទំហំតម្លៃប្រមាណជា1.2ពាន់លានដុល្លារជាមួយនឹងក្រុមហ៊ុន Akashic Roy Orton សម្រាប់ការពេញប្រព័ន្ធការពៀដែននការដើម្បីផ្ដោលឲ្យទីក្រុងឃីវ អ្នកស្រីក៏បាននិយាយបន្តទៀតថារដ្ឋបាលប្រធានាធិបតីសហរដ្ឋអាមេរិកបានស្នើសុំ37ពាន់លានដុល្លារនៅក្នុងឆ្នាំ2023សម្រាប់ជាចំនួនបន្ថែមដល់អ៊ុយក្រែនហើយទីក្រុងមូស្គូរំពឹងថាផ្នែកសំខាន់នៃចំនួនទឹកប្រាក់នេះនឹងទៅដល់ដៃកងទ័ពអ៊ុយក្រែនហើយនៅសល់នឹងត្រូវទូទាត់លើកណនីអឺរ៉ុបកណនីធនធានពិភពលោកនិងមូលនិធិអឯកជន។គូបញ្ជាក់ផងដែរថា បានឡងមើលគណៈកម្មាធិការនៃសភាទាំងពីររបស់សហរដ្ឋអាមេរិកក៏បានយល់ព្រមរួចហើយផងដែរលើសេចក្តីព្រៀងថាវិការការណ៍ពាជាតិសម្រាប់ឆ្នាំក្រោយហើយឯកសារនេះបានផ្ដល់សម្រាប់ការផ្ទេរប្រាក់យ៉ាងហោចណាស់800លានដុល្លារទៅឲ្យប្រទេសអ៊ុយក្រែន